ចឹងនៅក្នុងចំណុចទី3នេះគឺជាផ្នែក listening ចឹងយើងមើលគេដាក់ថា listen have you ever call the emergency service មានន័យថាតើអ្នកធ្លាប់ទេ call ហ្នឹងទេឬក៏ហៅទូរស័ព្ទហ្នឹងទៅសេវាកម្មឬក៏ភ្នាក់ងារស្គាល់បន្ទាន់ហ្នឹងបាទហើយសួរតទៀត is your conversation similar or different how ណាតើការសន្ទនារបស់អ្នកហ្នឹងស្រដៀងឬក៏ខុសគ្នាបាទ how បើស្រដៀងដូចដាច់ហើយបើខុសយ៉ាងម៉េចចឹងណាបាទចឹងឥឡូវនេះយើងស្ដាប់ហើយអាចឆ្លើយនៅសំណួរ2នឹងបានចឹងណាបន្តមកទៀត B គេឲ្យ listen again គេស្ដាប់ម្ដងទៀតហើយគេឲ្យ write true false or not given សរសេរថាពិតមិនពិតបាទ false ហ្នឹងមិនពិតពេល not given ហ្នឹងវាអត់មាននៅក្នុងហ្នឹងអញ្ចឹងណាហើយយើងមើលជាឧទាហរណ៍គេដាក់ឧទាហរណ៍ឲ្យ the emergency number to call if you need an ambulance is 119ណា or 119ចឹងទៅណា ambulance មានន័យថាឡានសង្គ្រោះបន្ទាន់ហ្នឹងឡានពេទ្យហ្នឹងបាទអញ្ចឹងថា not given អញ្ចឹងអានេះអត់មានទេនៅក្នុងការសន្ទនាហ្នឹងគេដាក់ not given អញ្ចឹងទៅណាហើយ number 1 គេថា Channy calls the emergency services Channy ហ្នឹងគាត់បានទៅទូរស័ព្ទទៅ emergency service ហ្នឹងណាបាទ the operator gives her name បាទហើយ operator ហ្នឹងគាត់ផ្ដល់ឈ្មោះឲ្យណាបាទអ្នកវះកាត់ហ្នឹងណា3 the accident happened opposite the total petrol station on Monivong Boulevard ណាបាទជាងថាគ្រោះថ្នាក់ហ្នឹងបានកើតឡើងនៅមុខ opposite ហ្នឹងទល់មុខនៅទល់មុខស្ថានីយ៍ប្រេង Total ណាស្ថានីយ៍ប្រេងសាំង Total នៅផ្លូវ Monivong បាទ 4 the man is 36 years old បាទបរិះហ្នឹងគឺអាយុ36ឆ្នាំហើយណា 5 Channy is on her own បាទ Channy ហ្នឹងគឺនៅតាមផ្លូវរបស់នាងផ្ទាល់ចឹងណាបាទ 6 the operator asked to speak to the man បាទ operator ហ្នឹងគាត់និយាយទៅបរិះហ្នឹងអញ្ចឹងណាបាទតោះអញ្ចឹងយើងស្ដាប់ណាបាទដំបូងស្ដាប់ផ្នែក A សិនហើយឆ្លើយនៅពីសំណួរហ្នឹងមកធ្លាប់តាក់ទងទៅទៅ emergency service អត់ណាហើយបើទៅហ្នឹងការសន្ទនាហ្នឹងស្តៀងនឹងការសន្ទនារបស់គេនៅក្នុងសាច់រឿងនឹងអត់ណាហើយបើស្តៀងយ៉ាងម៉េចហើយបើខុសគ្នាយ៉ាងម៉េចចឹងទៅណាតោះឥឡូវប្រុងប្រៀបចាប់ផ្ដើម Unit 14 Part A Activity 3A Listen. Have you ever called the emergency services in your country? Is your conversation similar or different? How? Hello, this is the emergency services. How can we help you? I'm calling because there's an accident near where I live. Hello, this is emergency service. How can I help you? ថានេះគឺជាកន្លែង emergency service ណាហើយតើខ្ញុំអាចជួយអ្នកបានអញ្ចឹងណាមកនិយាយតទៀត Right, tell me your name please. My name's Channy. And where are you calling from? Give me your address please. I'm on Monivong Boulevard in front of the Total petrol station. Are there people who need help? Yes, there's a man in pain. He can't move. Please come quickly and help him. Who is with you? I'm with my friends. Okay. Stay a safe distance away. Don't gather around the man. Most importantly, do not move or touch him. You might hurt him more. Are you safe? Yes, but I am worried about the man. Don't worry. តែអត់អីទេប៉ុន្តែគាត់ព្រួយបារម្ភអំពីបរិះម្នាក់ហ្នឹងណាបាទហើយគាត់ឆ្លើយប្រាប់ថាកុំព្រួយអីតទៀតធ្វើម៉េចមើល The ambulance will be there in 5 minutes. ថា ambulance ហ្នឹងឡានពេទ្យហ្នឹងនឹងទៅដល់ទីនោះនៅ5នាទីណាបាទ Okay, thank you very much. បាទចាប់ហើយសាច់រឿងគេតែប៉ុណ្្នឹងអញ្ចឹងណាបាទ
ចឹងយើងទទួលបានអីដំបូងគេសួរហើយគេប្រាប់ឈ្មោះហើយណាសួរថាសុវត្ថិភាពហើយថាព្រួយតើអីទេថា5នាទីហ្នឹងឡានពេទ្យទៅដល់ហើយចឹងណាបាទចឹងយើងអាចឆ្លើយបានតើអ្នកធ្លាប់ call ទៅ emergency service ហើយនិយាយពីសាច់រឿងគ្រោះថ្នាក់អីចឹងអត់ហើយស្តៀងអត់ការសន្ទនារបស់យើងហ្នឹងនិយាយស្តៀងគ្នានឹងការសន្ទនានឹងអត់ចឹងយើងឆ្លើយតាមហ្នឹងមកបើនេះបើធ្លាប់ឆ្លើយ yes I have ចឹងទៅណាហើយបើធ្លាប់ទេ no I haven't ចឹងមកហើយបើស្តៀងឆ្លើយមក yes I am ណាបើអត់ទេ no I am not ចឹងមកណាបាទ no I'm not ចឹងមកហើយ how មិនចឹងទៅទៀតចឹងទៅណាបាទចឹងចម្លើយនេះគឺអាស្រ័យទៅលើផ្សេងគ្នាណាស្ថានភាពផ្សេងគ្នាចឹងយើងអាចឆ្លើយបានលក្ខណៈខុសគ្នាតែត្រូវដូចគ្នាចឹងណាបាទឥឡូវយើងចូលផ្នែក B យើងស្ដាប់ម្ដងទៀតណា Unit 14, Part A, Activity 3B. បាទដល់ 3B ណា Listen again. Write true, false, or not given. បាទអញ្ចឹងមាន13ឯណាបាទគឺ true false ហើយនឹង not given ណាបាទអញ្ចឹងយើងប្រុងប្រៀបស្ដាប់ហើយនឹងបំពេញទៅតាមហ្នឹងណា Hello, this is the emergency services. How can we help you? I'm calling because there's an accident near where I live. Right. Tell me your name, please. My name's Channy. And where are you calling So my name Channy សួរឈ្មោះហើយឈ្មោះគឺ Channy ណា from? Give me your address, please. I'm on Monivong Boulevard in front of the Total petrol station. បាទ address របស់គាត់មកពី Monivong Boulevard ហើយនៅ opposite Total station អញ្ចឹងទៅណាបាទ Are there people who need help? Yes, there's a man in pain. He can't move. Please come quickly and help him. Who is with you? I'm with my friends. Okay, stay a safe distance away. Don't gather around the man. Most importantly, do not move or touch him. You might hurt him more. Are you safe? Yes, but I am worried about the man. Don't worry. The ambulance will be there in 5 minutes. Okay, thank you very much. បាទចប់ហើយតែប៉ុណ្ណឹងអញ្ចឹងយើងចាប់ផ្ដើម check ចម្លើយឡើងវិញណាបាទស្ដាប់2ដងហើយចាប់ផ្ដើម check មកបាទពិនិត្យមើលឡើងវិញតិចទៀតគួរឲ្យចម្លើយដើម្បី check ណាអញ្ចឹងយើងអាចទាញចម្លើយមកបាទចម្លើយទី1គឺ true ណាបាទឈ្មោះគេគឺ Channy ត្រូវហើយចម្លើយទី2គឺ false ណាបាទហើយចម្លើយទី3គឺ false ដែរហើយ number 4 not given អត់មាននៅក្នុងការសន្ទនាទេណាបាទ number 5គឺ false Channy នៅជាមួយពីណាគឺនៅគឺជាមួយមិត្តភ័ក្តិគាត់គេនិយាយមិញនោះបាទហើយ number 6 false ណាបាទអញ្ចឹងតែប៉ុណ្្នឹងទេផ្នែក listening ហ្នឹងណាបាទអញ្ចឹងយើងអាចរៀនស្ដាប់ហើយមើលហាត់អនុវត្តធ្វើតាមហ្នឹងអញ្ចឹងមកណាអត់មានច្រើនទេអញ្ចឹងនៅពេលហាត់សមស្ដាប់ដល់ហើយម្ដងទៀតអញ្ចឹងទៅយើងអាចចេះស្ដាប់នៃការសន្ទនារបស់គេហ្នឹងឯណាបាទបើអត់បានវឹកហាត់ស្ដាប់ទេអញ្ចឹងយើងអត់សមជាយើងនឹងការស្ដាប់ហ្នឹងណាបាទអញ្ចឹងយើងវឹកហាត់ទៅហើយស្ដាប់ម្ដងហើយម្ដងទៀតព្យាយាមវឹកហាត់ធ្វើមកអញ្ចឹងណាបាទអញ្ចឹងនេះផ្នែក listening យើងអាច check ទៅតាមហ្នឹងប៉ុណ្្នឹងអញ្ចឹងមកណាអូខេហើយអញ្ចឹង complete share វីដេអូនេះឲ្យមិត្តភ័ក្តិរបស់យើងបានសិក្សាផងណាអូខេ goodbye